ស្ដីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំចង់មករៀបបងប្អូនទាំងអស់គ្នាឲ្យចេះរបៀបដាក់ profile card នៅលើ Facebook យើងទាំងអស់គ្នាបាទគឺវាងាយស្រួលមែនតើបងប្អូនទាំងអស់គ្នាខ្ញុំឃើញបងប្អូនទាំងអស់គ្នាគាត់បងប្អូនមួយចំនួនគាត់ចង់ចេះហ្នឹងយូរហើយបាទថ្ងៃនេះខ្ញុំចេញវីដេអូអំពីរបៀបដាក់វាតែម្ដងគឺវាមានអីពិបាកទេឥឡូវខ្ញុំសូមចូលទៅកាន់ Facebook របស់ខ្ញុំឲ្យបងប្អូនទាំងអស់គ្នាមើលបាទសូមចាំបន្តិចបាទ profile card គឺមានលក្ខណៈបែបហ្នឹងបាទនេះឃើញប៊ូតុងលក្ខណៈរៀងសពណ៌សនៅឃើញនៅលើ profile បងប្អូនទាំងអស់គ្នាចូលទៅមើល profile ខ្លួនឯងមើលមានអត់បាទចូលទៅមើលទាំងអស់គ្នាមើលមានអត់តែខ្ញុំសួរថាមូលហេតុអ្វីដែលយើងត្រូវដាក់ profile card ហ្នឹងគឺយើងដាក់ដើម្បីអ្វី profile card ហ្នឹងមានន័យថាកាលណាយើងដាក់ profile card ហ្នឹងទៅយើងដូចជា Facebook ម្នាក់អ្នកផុសអ្នកធ្វើ Facebook ម្នាក់អញ្ចឹងហើយទៅគឺ Facebook យើងនឹង full ពេញលេញតែម្ដងគឺមិនងាយរងនឹងការ hacker ទេគឺនិយាយថាវា security វាសុវត្ថិភាពវាសុវត្ថិភាពហ្មងនិយាយទៅបងប្អូនគ្នានេះឥឡូវចូលមើលបងប្អូននេះឃើញអត់ឃើញ profile card នេះបាទឃើញប៊ូតុង QQ អញ្ចឹងអត់បាទឥឡូវនេះខ្ញុំសូមចុចបិទវាសិនបាទ turn off វាបាទរួចហើយខ្ញុំនឹងចូលទៅកាន់ Play Store ដើម្បី download កម្មវិធីសម្រាប់បើក profile card ហ្នឹងគឺបងប្អូនគ្នាមើលដល់ពេលដែលយើងចុចចូល profile គឺអត់ឃើញកន្លែង turn on ទេប៉ុន្តែមានកន្លែង turn off តែមានកន្លែង turn on ទេឥឡូវបងប្អូនគ្នាទៅ download កម្មវិធីនេះដែលមានឈ្មោះថា Monokai បាទបងប្អូនគ្នាជាដំបូងចូលទៅកាន់ Play Store ទាំងអស់គ្នាបាទសូមបញ្ជាក់បាទអាហ្នឹងគឺធ្វើនៅបានត្រឹមតែ Android ទេបាទបងប្អូនគ្នា search Monokai នឹងមករួចហើយចុច download ដែលខ្ញុំបាន download រួចហើយឥឡូវខ្ញុំចុច open បាទ sorry ចាំបន្តិចហើយបងប្អូនគ្នានឹងឃើញពាក្យថា login បងប្អូនគ្នាចុចពាក្យ login នឹងមករួចហើយបងប្អូនគ្នាទៅចុចពាក្យថា login ទៀត login មកតងទៀតដើម្បីភ្ជាប់ជាមួយនឹង Facebook បាទសូមចាំបន្តិចបាទឬហើយបងប្អូនគ្នាត្រូវសរសេរ password Facebook បងប្អូនគ្នាដែលអាចសូមចាំបន្តិចឥឡូវវាកំពុងដំណើរការបន្ទាប់ពីបងប្អូនគ្នាចុច login រួចហើយគឺវាចេញបែបហ្នឹងបាទសូមចាំបន្តិចបាទនេះគឺវាធ្វើការ refresh friend របស់យើង friend នៅក្នុង Facebook របស់យើងហ្នឹងគឺដាក់ loading friend list មានន័យថាគឺកំពុងតែបំពេញនៃមិត្តភ័ក្តិរបស់យើងនៅក្នុង Facebook នេះ friend របស់ខ្ញុំគឺមាន 4993 នាក់ឥឡូវវាកំពុងតែដើរសិនដើរពេញគឺហើយវានឹងអូតូដើរខ្លួនឯងរហូតទៅដល់កន្លែងដែលយើងត្រូវដាក់តែម្ដងបាទនេះ incompletion បាទនៅក្នុងការសម្រេចរួចហើយគឺមានន័យថាឥឡូវហ្នឹងយើងបានជោគជ័យហើយបន្ទាប់ពីនឹងមកបងប្អូនទាំងអស់គ្នាត្រូវចូលទៅកាន់ពាក្យថា all futurists បាទ all futurists ចូលកន្លែងហ្នឹងមកចូលវាមួយមករួចហើយបងប្អូនទាំងអស់គ្នាអូសចុះមកក្រោមទៅរកពាក្យថា profile cards បាទសូមរងចាំបន្តិចបាទនេះពាក្យនេះបាទsorry ពាក្យថា avatar card ទៅចូលវាទាំងអស់គ្នាមកឬហើយបងប្អូនទាំងគ្នាទៅចុចពាក្យថា enable avatar shield ប៉ុន្តែឥឡូវខ្ញុំសូមបញ្ជាក់ឲ្យបងប្អូនទាំងគ្នាបានច្បាស់ចូលទៅកាន់ profile របស់ខ្ញុំសិនបាទនេះអត់មានទេអត់មាន profile card ទេខ្ញុំបិទបាត់ហើយមិញឥឡូវយើងចូលទៅកាន់កម្មវិធីរបស់យើងវិញឬហើយយើងត្រូវចុចពាក្យថា enable avatar shield ចុចវាហើយគឺវាចេញពាក្យថា avatar shield enable មានន័យថាយើងបានបើករួចហើយបើក avatar នឹងរួចហើយយើងចេញមកវិញចូលទៅកាន់ Facebook បាទឃើញតែម្ដងបាទគឺវាងាយស្រួលតែម្ដងបាទអត់មានអីពិបាកទេបាទមានតែប៉ុណ្្នឹងទេបាទវីដេអូនេះគឺនិយាយទៅការធ្វើបែបហ្នឹងគឺងាយស្រួលបាទនៅក្នុងកម្មវិធីនេះដែរគឺមិនមែនបានតែធ្វើតាមមុខហ្នឹងគឺមានច្រើនដូចជាទី1បងប្អូននៅគ្នាពីច្រើនគាត់និយមក្នុងការដាក់ story អីចឹងណាឥឡូវខ្ញុំវីដេអូក្រោយខ្ញុំនឹងប្រៀបបងប្អូនទាំងគ្នាបាទ story ហ្នឹងគឺមានន័យថាកន្លែងដែលយើងដាក់ story ក្នុង Facebook យើងហ្នឹងគឺ26 second 26វិនាទីយើងដាក់បានវីដេអូបានត្រឹមតែប៉ុណ្្នឹងឯងប៉ុន្តែនៅពេលដែលយើងមានកម្មវិធីនេះហើយយើងមានសិទ្ធិដាក់ប្រហែលជា2នាទីកន្លះចុះក្រោមទៅខ្ញុំធ្លាប់ដាក់ដល់2នាទីកន្លះក្នុង story យើងហ្នឹងដាក់ដល់2នាទី1នាទីជាងហ្នឹងគឺបងប្អូនឃើញនេះកន្លែងនេះ post long story ហ្នឹងន័យថាយើង post
story រយៈពេលឲ្យយូរបាទហើយជា2នាទីកន្លះចុះក្រោមអញ្ចឹងណាបាទពួកខ្ញុំធ្លាប់ផុសត្រឹម2នាទីកន្លះដែរបាទចាំវីដេអូក្រោយខ្ញុំនឹងបរៀនបងប្អូននៅនឹងបាទទៅពីរបៀប post story ហ្នឹងបាទឥឡូវបងប្អូនអូខេកុំភ្លេចជួយចុច like ជួយចុច subscribe channel YouTube របស់ខ្ញុំផងបាទសូមអរគុណសូមជម្រាបលា